就真系噏出咗，系绝对系噏出咗。Con sợi bốc thư bạc ni có tuổi đâm rệ đại sinh không thái chết cả đời bù chưa được thư chị ở bốc con tít con sợi lỗ ao bốc mồi ảnh mà đong tiệt từ cồn sậy cồn sậy ổn ấy cồn sậy cứ ảnh mình đi cồn sậy niềng trên là nà tư hãy để có sự liệu bẹ chút một cô cá đó bà con sạch chúng khai chú một anh lông dây bánh mặt nó xâm khăn trên chỉ vật bà con sạch lục tiết này lông mà chà xì thằng anh nhìn là bê đầy lục bật cà đà mà chúng con sạch lục cứ chờ mơ nó không chẳng nào mà nó tưởng ổn lẹo bà rô lục xa màn thả chồng chẳng thử bài lì ấy ớ tụi bây chưa bên đi con sợi chồng thả lọc mà cửa xa xìa vinh tụi bây chưa bên đi kia nơi ta biết khuôn phản án bỏ ra sớt đó đây đại kê chứ mua ả sao đại lên chứ bùa múc mừng cô cả môi đi khai tới chứ bị đại kê tệ điện ó môi chứ vứt bạch tư ơi tâm bạch tên nay ta con sợi lục dân bị lục chim bên nó kệ mang dốc sinh sợ mang sầm lạc luôn hai các bạn tay trong cây trắc châm rẽ răng vênh bình nóng bạn tay cây xăm mà đắt ha nó không chơi được bao apok tam bắt cây xăm bạc rosa sầm khăn trên cây tật tít mình uống nơi khăn ông lúa cứ sốt tận đằng thả bình ý cứ sầm lấp luôn nơi chỗ buồn mộc chảo pri thanh áp hiệp nơi bình đi bình ý cứ mình ai trở lấp cái đầu vênh bàn thì còn sợi nó bọc chung mau tiêu vênh tao bàn thì lỡ mình chia sẻ chấm miếng vịt đã lo từng xoong khang mùi ai thân nhiệt thật ngại cơ rồi lỡ mà cha xe ai nhận rung nơi bàn sông nụ cứ bắt đầu chung một chăm phải bên này tỏ tệ bên này cứ mân tà lâm cổ xa vinh nè bà rô ai thân lúc ai thân nhiệt thật ngại cơ rồi con sẽ được chung sốc sơ bái bàn đâm nạ bà rô bộ lúc ai chung thư ở vây có chung ai thư bà rào chung lúc đây mình dùng nội tình phép bất ra nằm chạy chân năng nhưng cho mặt đó đi tình yêu hành chúng sẽ không thay nâng trong nằm cả bì phép bất ra nằm nâng lưu bằng thay mà nụ mình nhẹ nâng trong sâm nạc phía dương đồng bây cả bì sẵn sàng phim nếu bảo tôi chúng xong xuống mình mặt hãy ấy có đồng nạc phía trong lúc đại châu khăn ở đường ở bọc phép bất ra chẳng cho một mình lại bằng nội tình hãy ta đồng nạc phía dương dưới bồm nâng cả bằng phép bất lúc có bảo tử này ចំពោះបត្រាមានឋានៈពិសេសបើសិនជាត្រង់មានអ្វីត្រត្រួយនៅក្នុងរាជការនោះប្រកាសជំនាញចលាចលក្នុងនាមយើងជាមន្ត្រីចំនួនទី3គួរតែមិនអាចមានរឿងកើតឡើងនោះទេជួយអ្នកនេះស៊ីជារឿងស្ម័គ្រចិត្តរបស់ខ្ញុំព្យាយាមជួយដល់គេក៏ជារឿងធម្មតាដែរខ្ញុំប្រសៀមមិនចាន់ទុកទេតាមប៉ុន្តែលោកយកស្នេហ៍សក់យកពីគេដាក់ចូលក្នុងបង្វេចក៏សង្ឃឹមថាថ្ងៃក្រោយគេអាចរស់នៅបានល្អជាងនេះទៀតដែរតាមមែនទេត្រូវរំខានដល់នាងម្ដងទៀតហើយមិនដឹងថាខ្ញុំអាចធ្វើអ្វីដើម្បីនាងនោះទេមិនបាច់ទេម៉ែពួកយើងតែវិញចាំពុកមកវិញបង្ហោះកុំជាមួយគ្នាតែល្អទេល្អពេលដែលពូជាបង្ហោះគុំឡើងទៅលើមេម្ដាយរបស់ឯងនៅខាងលើ
ប្រកបជានឹងបានឃើញប្រកបជានឹងសប្បាយចិត្តណានីជួយចិត្តបងហកគុំម៉ាអ្នកប្រសៀមស្រុកខ្លួនទេគឺឆាប់តែសម្រាប់វិញចឹងខ្ញុំនៅមានការងារទៀតសំលេងសិនហើយលោកមីកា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 រឿងរបស់គ្រូសាសៀវដោះស្រាយបានយ៉ាងម៉េចហើយជំរាបលោកមីកាដើមឡើយចចកកំណាចបានចាប់នៅនាងសៀទៅហើយតែស្មានមិនដល់ថាគ្រូសាសៀវបែរជាមានមនុស្សសុំជំនួយពីដំណាក់ព្រិលសំណាងល្អដែលសៀអ៊ីងឈីងគឺមិនបានជួបនឹងមនុស្សហើយសាកសពរបស់នាងសៀពេលនេះគឺត្រូវគេបញ្ជូនទៅដំណាក់សៀវិញហើយសៀអ៊ីងឈីងមានសុខភាពខ្សោយឈឺច្រើនសម្បានមកដល់ថាចូលចិត្តចេះដឹងរឿងរបស់គេយ៉ាងនេះសោះដើមឡើយខ្ញុំសម្បានថាសៀវស៊ឺស៊ុយខ្លាចជាមនុស្សអត់បានការម្នាក់ទៅហើយគ្មានអ្វីគួរឲ្យខ្លាចទេដើមឡើយខ្ញុំចង់ទុកជីវិតឲ្យគេដែរតែសម្បានមកដឹងថាគេបែរជាកូនប្រុសដែលមានជំងឺរបស់គេនោះហើយគ្រប់គ្រងដំណាក់ព្រិលអញ្ចឹងកុំបន្ទោសថាខ្ញុំមិនទុកមុខមាត់ឲ្យណានេះມັນត្រឹមតែរំសាយការជិះចាប់ដែលមាននៅក្នុងចិត្តរបស់នាងបានមួយពេលប៉ុណ្ណោះតាមពិតទៅគ្មានប្រយោជន៍អ្វីនោះទេយំច្រើនខូចសុខភាពនេះមានតែនាងរឹងប៉ឹងឡើងវិញទេទើបអាចចាប់ផ្ដើមសារជាថ្មីបាននាងជួយខ្ញុំចឹងពេលនោះនាងរៀបការធ្វើជាប្រពន្ធចឹងរបស់គ្រូសាស៊ីទទួលបានការស្រឡាញ់ពីលោកពុកណាតែអ្នកម៉ែបាក់ជាឆ្លៀតពេលដែលពុកចេញពីសំណាក់យកនាងទៅលក់នៅក្នុងបានស្រីធ្វើឲ្យនាងត្រូវធ្លាក់ខ្លួននាងក៏ទៅស្អប់អ្នកម៉ែខ្ញុំទៅត្រីហេតុអីបានជានាងជួយខ្ញុំឆ្នាំនោះម្ដាយរបស់នាងយកខ្ញុំទៅលក់ក្នុងបានស្រីថ្ងៃនេះបាក់ជាបាត់បង់កូនស្រីនេះក៏ជាបាបកម្មដែរបាននោះបកកំតែដើម្បីជួយឪពុកដែលចាប់គុកខ្ញុំតល់ច្រកទៅដាក់ទៅដល់ទៅដាក់ទៅទៅដាក់លែងទុកចាំតែទៅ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 កូនស្រីប៉ាងប៉ាងណានាងជឿមកប៉ាងនិយាយទៅរឿងក្តីរបស់ឪពុកនាងពិតជារឿងអយុត្តិធម៌មែនបើធ្វើពិតជាពិបាកមែនអង្គលោកម្ចាស់ស៊ីសំណុករំចោលបានផងតាអាចតែអាចជួយពុកខ្ញុំបានទោះជាស្រាប់ក៏ខ្ញុំរងរាដែរខ្ញុំសំវាលលោកខ្ញុំសំវងនិយាយពីរឿងរបស់ឪពុកនាងពិតជាពិបាកមែនប៉ុន្តែមិនមែនគ្មានសង្ឃឹមនោះទេលោកម្ចាស់ស៊ីលោកមានសំណុំពរអីលោកនិយាយមកចុះលោកនិយាយមកចុះជឿមកបើរឿងពូជើងមានតណៈដែលសំហេតុផលមួយបែបនេះខ្ញុំគឺអាចចេញមុខឲ្យឪពុកនាងដោយមានហេតុផលត្រឹមត្រូវមិនចាំបាច់មានអ្នកតវ៉ាច្រើននេះស្មានថាខ្ញុំប្រាំរៀបការចូលគ្រូសាស៊ីនៅគ្រូសាស៊ីគ្មានអ្នកណាដែលពេញចិត្តនឹងខ្ញុំនោះទេក្រសាភ្នែកមើងងាយដែលមាននៅក្នុងសំណាក់នោះដូចជាដាក់ទម្លុះបែកដងអញ្ចឹងធ្វើបាក់ខ្ញុំទាំងយប់ទាំងថ្ងៃខ្ញុំគ្រប់តាមដំណើររបស់អ្នកស្រីថ្ងៃក្រោយប្រកាសជាគ្រប់ពីនេះនៅក្នុងសំណាក់ឲ្យបានល្អចេញទៅចាស់ពេញអីមនុស្សស្រីយើងសំខាន់បំផុតនោះគឺគេឈ្មោះអញត្រូវតែចាំទុកកុំឲ្យដូចជាអ្នកខ្លាំងអញ្ចឹងនេះគឺព្រោះតែយកបានផលប្រយោជន៍ឲ្យធ្វើឲ្យបាត់បង់កិត្តិយសទៅអាម៉ាស់មុខខ្លាំងណាស់
ខ្ញុំនៅចាំបានថានៅគ្រូសាស៊ីមានតែមនុស្សម្នាក់ទេដែលល្អចំពោះខ្ញុំនោះគឺជាអ្នកនាងពេលនោះខ្ញុំគ្រាន់តែអនុដាតនាងតែប៉ុណ្ណោះទេត្រូវដឹងថានៅពេលដែលមនុស្សអស់សង្ឃឹមបំផុតនោះទោះបីជាភាពកក់ក្ដៅតែបន្តិចក៏អាចចាំទុកនៅក្នុងចិត្តមិនថាជារៀងរហូតដែរថយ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 ជិះលើកជឿរំខានដល់អ្នកនាងពជាមិនសមនោះទេទឹកចិត្តតិចតួញសូមអ្នកនាងកុំប្រកាន នេះខ្ញុំអាននិយាយច្រើនណាស់ហើយអ្នកនាងជាកំប្រកាន់អីអឺអ្នកស្រីជឿតាមប៉ាត់ខ្ញុំមិនចង់ស្លាប់នោះទេប្រៀបនឹងកេរ្តិ៍ឈ្មោះរបស់គ្រួសារសៀតមូលខ្ញុំគ្រាន់តែចង់រស់នៅឲ្យបានល្អតែប៉ុណ្ណោះទេអ្នកនាងគ្រួសារសៀបានស្លាប់បាត់ហើយតែនាងមនុស្សគ្នាទេនាងប៉ាត់ជាបានរស់នៅមែនឈិនឡានព្រះបត្រាយ៉ាងម៉េចទៅហើយព្រះបត្រាបានថយកម្លាំងហើយព្រះបត្រាធ្វើដំណើរផ្លូវឆ្ងាយថែមទាំងម្ដងភូមិភាគកណ្ដាលចាញ់ទឹកចាញ់ដីទៀតឆ្នាំនៅភូមិភាគកណ្ដាលនេះពិតជាពូកែមែនក្រែបែដេសាយហើយមិនបានមកយាមទេក៏ថយកម្លាំងទៅពិតជាមានប្រសិទ្ធភាពណាស់បងឈិនឡានតើបងបង្រៀនឲ្យខ្ញុំសាប់ឆ្នាំផឹកបានទីបែបនេះខ្ញុំទៅដល់ជើងណានក៏អាចដាំឆ្នាំជាបាច់ជំងឺខ្លួនឯងជួយដល់បងប្អូនបានដែរខ្ញុំខ្លួនឯងចេះបន្តិចបន្តួចប៉ុណ្ណោះបើរៀននាងយ៉ាងម៉េចទៅពុំដូចទេអញ្ចេះចុះថ្ងៃក្រោយជូនសភៅពេទ្យប្រមាណក្បាលឲ្យនាងទៅវិញយកទៅរៀនចុះម៉ែនេះអាកូនបងឈិនឡានបងពិតជាល្អមែនប៉ុន្តែបាននិយាយទៅទៅលក់យ៉ាងលើកនេះក្រៅពីកងរាជការហើយចំណិតអ្វីក៏មិនបាននាំមកបានជានាំនាងទៅវិញមើលទៅអ្នកអមចាស់ចិនជឿជាក់ចំពោះជំរំពួកនាងខ្លាំងណាស់តាមប៉ិតប្រាក់បត្រាក៏មិនសូវជឿខ្ញុំដែរប៉ុន្តែខ្លាចបច្ចន្ទ្រីដាក់ពើអាគមហើយនៅក្នុងនាមខ្ញុំជាកូនស្រីរបស់ម្ចាស់ជំរំប្រកាសជាចេះវិជាបណ្ដិញពើអាគមខ្លះហើយពួកខ្ញុំធ្លាប់ទទួលគុណពីអ្នកម្នាងចំណានឲ្យខ្ញុំមកការពារព្រះបត្រាជាពិសេសហើយនេះទូបីជាលះបង់ជីវិតក៏មិនអីដែរត្រូវហើយបងឈិនឡាននៅសល់ប្រហែលខែទៀតទៅទៅដល់លោកយ៉ាងទៅបើតាមល្បឿនក្នុងពេលនេះពីរថ្ងៃទៀតគឺដល់ហើយនៅសល់ពីរថ្ងៃទៀតខ្ញុំចង់ទៅក្រុងលោកយ៉ាងយូរណាស់ហើយខ្ញុំលើកថាទីនោះមានភាពរុងរឿងល្អណាស់ជាទីក្រុងមួយនៅក្នុងលោកនេះចាំដល់ពេលនោះនាងអាចដើរលេងបានហើយសុផុនសេចក្ដីបងយ៉ាងម៉េចអ្នកនាងចេញមានប្រាប់ពីសមត្ថភាពរបស់គេដែរទេបើគេដឹងពីឋានៈរបស់ខ្ញុំគេមិនព្រមនិយាយនោះទេអញ្ចឹងគួរតែមានហេតុផល10ឆ្នាំមកហើយរឿងដែលកន្លងផុតបានខ្លាយទៅជាអតីតកាលប៉ុន្តែពេលនោះជ្រើសរើសយើងនៅចំណងភ្នំចិនសានោះវាគួរតែត្រូវអញ្ចឹងរឿងរបស់គ្រូសាសៀននេះគ្មានការប៉ះទង្គិចអ្វីដល់គេទេបាននិយាយថាក្នុងចិត្តគ្មានប្រកាន់អ្វីនោះទេប៉ុន្តែគួរតែអាចយល់ប្រៀបជាមួយនឹងភាពមេត្តានិងប្តីប្រដារបស់សិលីចិននោះគុណស្រីរបស់គេក្តីស្រឡាញ់របស់ប្តីប្រពន្ធបិសាច់លោហិតចំពោះគេគឺគ្មានអ្វីអាចប្រៀបបាននោះទេច្រើនឆ្នាំមកនេះ
ម្ចាស់ដំណើរគឺមិនអាចបំភ្លេចការស្លាប់របស់ប្តីប្រពន្ធបិសៃលហិតបានតែមិនថាយ៉ាងម៉េចទេតែនាងជីងក៏ទុកថារស់នៅដោយមានសេរីភាពដែរហើយបើសិនជាម្ចាស់ដំណាក់ដឹងក៏អាចបានធូរចិត្តខ្លះអត់ត្រូវសិស្សច្បងស្អែកជាថ្ងៃខួបកំណើតរបស់បិសៃលូហិនបងរៀបចំបន្តិចទេទុកចិត្តចុះអោះថ្មីថ្មីនេះប៉ាធានមានសកម្មភាពខ្លាំងណាស់ខ្ញុំរៀបចំខ្សែរយៈចូលទៅហើយគឺមិនយូរប៉ុន្មានទេគឺរកមនុស្សដែលក្បត់ដំណាក់ព្រលយើងឃើញហើយប្រាប់ពីរឿងដំណាក់ព្រះការពីព្រះបត្រាទៅសាច់បងនិយាយតើសាច់បងបងល្អចំពោះខ្ញុំជាងគេខ្ញុំមិនអាចនិយាយបាត់អរគុណសាច់បងទី2អរគុណតែច្រើនឆ្នាំយ៉ាងនេះហើយស្មារតីថាដែលមានមនុស្សចាំថាថ្ងៃនេះជាបុណ្យខួបរបស់ពុកម៉ែទៀតសោះតាំងម៉ែខ្ញុំមកមើលអ្នកទាំងពីរហើយនេះចំណុចខ្សែរបស់ស៊ីលីចិនក្នុងដៃរបស់ខ្ញុំបើសិនជាយើងប្រើប្រាស់បានល្អនោះជាងស្និតសក់យុះនោះគឺជាអាវុធដ៏ល្អមិតាមសាច់បងបច្ចុប្បន្នប្រកាយមែនសបអូនសបអូនម៉ាជិនជិញនិយាយថាស្អែកមកជួបនឹងម្ចាស់ដំណាក់ពេលនេះដំណាក់ព្រលពោពេញទៅដោយគ្រោះថ្នាក់តើម៉ាជិនជិញមានបំណងអ្វីទៅនោះមិនហើយសាច់បង
ពេលនេះដំណាក់ព្រៃមានបញ្ហាទាំងក្នុងនិងក្រៅមនុស្សនៅក្នុងដំណាក់អនិច្ចបានថាពិបាកបែងចែកស្មោះត្រង់និងក្បត់ណាគ្មានអ្នកអាចប្រើគ្មានអ្នកអាចជឿបានហើយខ្ញុំនឹងសាច់ច្បងធំជាមនុស្សដែលសំនឹងជឿជាបំផុតបន្តពេលម្ចាស់សំណាក់យល់ល្អឲ្យពួកយើងជួយចែករំលែកការងារពីបងតេចាំមិនដែរសាប់អូនអាយជាកូនស្រីតែម្នាក់គត់របស់លោកគ្រូគាត់ប្រកាសជាមិនចង់ឲ្យឯងពាក់ព័ន្ធជាមួយនឹងរឿងចំនួនក្នុងពិភពគុណមែនហើយនៅក្នុងពិភពគុណពុកខ្ញុំមកកប់ជួបព្រៀងច្រានយ៉ាងនេះខ្ល้ายតែជារាជគ្រូសៀគូដែលអ្នកណាក៏ស្គាល់ដែរទទួលបានការគោរពរបស់អ្នកគុណនិយមសំអាងអីមិនអើកូនស្រីរបស់ខ្លួនឯងចូលរួមក្នុងពិភពគុណទៅនេះជាហេតុផលអីទេសាច់ច្បងខ្ញុំសំធានាបើព្រះបត្រាពិតជាមានគ្រោះថ្នាក់មែនខ្ញុំប្រកាសជារត់ទៅមុនមិនអាចឲ្យខ្លួនឯងពលីជាដាច់ខាតសាប់អូនបងយល់ថាឲ្យសាប់អូនតូចរបស់យើងទៅការពារព្រះបត្រាស្ថានភាពអាចប្រើពាក្យ4ម៉ាត់មកពណ៌នាបានពាក្យ4ម៉ាត់ទេគឺជាអ្វីទៅគ្រូថ្នាក់ខ្លាំងណាស់សាច់បងធំគួរស្អប់មែនបានហើយមើលទៅបោះរីរាយមិនបាននោះទេប៉ុន្តែលោកគ្រូសាច់បងຕົកចិត្តចុះនៅខាងលោកគ្រូខ្ញុំប្រកាសជារកវិធីដោះស្រាយឲ្យពេលនេះពួកយើងបង្ហោះគោមឡើងទៅលើមេឃសូមឲ្យម្ដាយរបស់ឯងថែរក្សាពួកយើងបានសុខផងណាមកThank you.
ទីខេងលោកពូម៉ែអាយមិនសម្រាប់ក្នុងបន្ទប់រត់មកទីនេះធ្វើអីមិននឹកស្មានថាអង្គរទាំង4គឺមកការពារមានការម្នាក់សោះមើលទៅគេឈ្មោះរបស់លោកពូម៉ែនៅសំណាក់ព្រះនេះពិតជាឡោម្ចាស់ដំណាក់នៅខាងក្នុងរចាំពូនិយាយការងារសំខាន់អញ្ចឹងពូចុលទៅហើយមានដំណឹងហើយណាអ្នកដាក់ឆ្នាំនៅក្នុងអាហារម្ចាស់ដំណាក់មុនគេគឺជាកូនសិស្សនៅផ្ទះបាយអ្នកបញ្ជាក្រៅខ្នងជាណាទៅគឺអង្គរៈថាងប្រហែលឆ្នាំនេះម្ចាស់ដំណាក់គឺមិនសូវនាំកិច្ចការនៅក្នុងដំណាក់អង្គរៈទាំង4នាក់នេះគឺសំអាងថាម៉ៃឈៀនជិញជាក្នុងបង្អែកមិនទុកដំណាក់ក្នុងផ្នែកទេធ្វើប្រដេប្រដាខ្ញុំដឹងហើយលាបងអ៊ីជីងពុកកំពុងតែនិយាយពីរឿងរបស់ឯងជាមួយនឹងលោកពូម៉ៃមែនហើយពួកយើងកំពុងនិយាយថាសុខភាពរបស់ឯងពិតជាទន់ខ្សោយពេកហើយប្រៀបនឹងពេលដែលម្ចាស់ដំណាក់នៅក្មេងគឺអន់ឆ្ងាយណាស់បើសិនជាបែបនេះតទៅទៀតអញ្ចឹងទឹកដីដែលលោកខំចំណាយញើសឈាមមួយជីវិតទៅវាយយកមកនោះគឺលោកពូម៉ៃនេះជារឿងគ្រួសារសំណាក់ព្រះយើងមិនដល់វេអ្នកក្រៅបារម្ភនោះទេរឿងគ្រួសារអ៊ីជីមិនគាត់និយាយបែបនេះជាមួយនឹងលោកពូម៉ៃអីអញ្ចឹងអប់រំកូនមិនបានល្អធ្វើឲ្យលោកបងម៉ៃសើចចំអកសង្ឃឹមថាលោកបងម៉ៃកុំទុកនៅក្នុងចិត្តឲ្យសោះអ៊ីជីនៅមិនចាំសុំទោសលោកពូម៉ៃអីទៀតលពូម៉ៃប៉ុន្មានឆ្នាំនេះដំណាក់ព្រះនៅពុកខ្ញុំដែលសារតែបានពូប៉ុន្តែបើខ្ញុំបានត្រឡប់មកដំណាក់ព្រះវិញទៅហើយនោះអញ្ចឹងក្នុងនាមជាម្ចាស់ព្រះសំណាក់តូចគឺខ្ញុំត្រូវបាញ់ចែករំលែកទុកពីឪពុកអញ្ចឹងថ្ងៃក្រោយគឺជាអំរែកលើលពូម៉ៃហើយដាប្រោលោកនិយាយពាក្យបែបនេះគឺពិតជាប្រកាន់ពេកហើយកិច្ចការរបស់ដំណាក់ព្រះគាត់ទុកឲ្យខ្ញុំជួយចែករំលែកពីម្ចាស់ដំណាក់ហើយតែពេលដំណាក់ប្រុសត្រឡប់មកដល់ដំណាក់ព្រិលវិញហើយនោះគឺខ្ញុំឮថាបានបង្កបញ្ហាឲ្យដំណាក់ព្រិលជាងបន្តិចនោះទេលោកពូម៉ាននិយាយអំពីរឿងនឹងគ្រូសាស៊ីមេឡាទីខ្ញុំគឺទៅតែគ្រប់គ្រងពីការងារសំណាក់ព្រិលហើយនៅមានភាពខ្វះខាតច្រើនទៀតថ្ងៃក្រោយលោកពូម៉ាជួយណែនាំផងទៅតែបើលោកពូម៉ាទុកចិត្តក្នុងរឿងនានាស៊ីយើងខ្ញុំដោះស្រាយរួចហើយដោះស្រាយរួចហើយអញ្ចឹងគឺល្អហើយគ្រាន់តែនៅក្រៅខ្នងការឆក់ខ្លាំងរបស់ចៅព្រេងគឺមានអានកំបាំងអ្វីដែលមិនអាចធ្វើគេដឹងទីនោះទេខ្ញុំមិនតន់សើបច្បាស់លាស់ជប់ដែលនិស្សិតគេចាប់យកទៅព្រះបុត្រានិងអមចាស់ចិនណានក៏ត្រូវគេធ្វើឃើញអញ្ចឹងមើលទៅឃាតករគឺចង់ប្រើប្រាស់រឿងដែលនិស្សិតចាប់ខ្លួនបន្លំភ្នែករបស់មនុស្សអ្នកប្រុសពិតជាទទួលបានដំណឹងលឿនមែនពិតជាគួរស្ដាយប៉ុន្តែនៅមិនត្រូវការឲ្យមានការយកច្រឡំទីនោះទេមិនអាចជួយនានាសៀបានប៉ុន្តែសូមពុកទុកចិត្តចុះព្រះបុត្រានិងអ្នកបងចាស់ចិនណានគឺជាអ្នកខ្លាំងពូកែសម្រាប់ឃាតករចោលហើយពេលនេះគ្រប់បែបយ៉ាងគឺសន្តិភាពព្រះបុត្រាគ្មានរឿងអ្វីគឺល្អហើយបែបនេះរាជការក៏មកដល់ថ្នាក់ចលាចលដែរលោកពូម៉ាញ់ខ្ញុំមិនអាចជួយនានាសៀបានក្នុងចិត្តពិតជាសោកស្ដាយយ៉ាងខ្លាំងមិនដឹងថាលពូអាចឲ្យខ្ញុំខ្ចីកូនចៅប្រើសិនបានទេពេលនោះពួកគេគឺចេញពីក្រុមជាមួយខ្ញុំស្វាគមន៍ព្រះបុត្រាចូលរាជធានីជាមួយនឹងលោកម្ចាស់ស៊ីល្អណាស់គ្រប់យ៉ាងស្ដាប់តាមអ្នកប្រុសទៅចុះណាមើលទៅសៀវអ៊ីឈីងគឺពិតជាមិនងាយស្រួលទប់ទល់យ៉ាងនេះ
លោកមីកាម៉ៃលោកមីកាម៉ៃពេលណាប្រាប់បត្រារបស់អ្នកអម្ចាស់ចិនណាត់យាងចូលក្រុងស្អែកនេះដំណឹងរបស់មីកាម៉ៃពិតជាលឿនជាងដំណាក់ឡានសៀខ្ញុំកំពុងតែស្មុគស្មាញថាគ្មានដំណឹងទៅជំរាបអ្នកប្រុសផងមិនស្មានថាលោកមីកាម៉ៃបានដឹងមុនបាត់ទៅហើយលោកពងទង្វើរបស់ម៉ាក់ឈិនឈឹងគឺកែងខាងពេកហើយហើយបានជិះពុកបណ្ដាលគេធ្វើតាមចិត្តពេលនោះពុកបង្កើតដំណាក់ព្រិលឡើងគឺព្រោះតែកំតិចបច្ចន្ទ្រាតែពេលនេះបច្ចន្ទ្រាមិនទាន់កំតិចបានផងដំណាក់ព្រិលយើងគឺរកោះរកើអស់ទៅហើយពុកទុកចិត្តចុះខ្ញុំប្រកាសជាពង្រឹងសំណាក់ព្រិលឡើងវិញអ៊ីឈិនចង់រក្សាដំណាក់ព្រិលនៅក្នុងពេលនេះម៉ៃឈិនឈឹងគឺជាចំណុចដ៏សំខាន់មួយបើអាចអូទាញម៉ៃឈិនឈឹងបានយ៉ាងហោចណាស់ក៏អាចធ្វើឲ្យដំណាក់របស់គេនឹងមកធ្វើការឲ្យយើងបានដែរលោកពុកខ្ញុំមិនចង់អូប្រទាញជាមួយគេទេខ្ញុំមិនចង់បំផ្លាញគ្រប់បែបយ៉ាងរបស់លោកម៉ៃឈិនសឹងស្មានថាជារបស់ខ្លួនឯងនោះទេបូករួមជាមួយនឹងអំណាចការបង្កើតឡើងពីក្រៅខ្នងអ៊ីឈឹងហើយតែពុកចង់ពង្រឹងដំណាក់ព្រិលនេះឲ្យធំគឺព្រោះតែម្ដាយរបស់ឯងបើសិនជាឯងមានរឿងអ្វីនោះហើយឲ្យពុកទៅបកស្រាយប្រាប់ម្ដាយឯងយ៉ាងម៉េចអឺពុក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 អើពុកពុកពុកសិនាហៅគ្រូពេទ្យមកមកគ្រូពេទ្យមកស្ថានភាពយ៉ាងម៉េចហើយហ្នឹងដល់ឆ្នាំមុនពេលដែលម្ចាស់ដំណាក់ប្រយុទ្ធជាមួយហូលៀនគឺត្រូវរបួសហើយដែលបរំជាច្រើនឆ្នាំបាត់នេះគឺតែធ្វើឲ្យជំងឺចាស់ឬឡើងវិញហើយជំងឺឬឡើងវិញលើកនេះខ្លាចក្រែងតែចូលទៅដល់ជីបចោបេះដូងនោះលោកម្ចាស់ដំណាក់តូចមិនបានជាដាច់ខាតឆ្នាំនោះលោកគ្រូសៀគឺយកកម្លាំងធាតុពកដាលមកបន្តជីវិតឲ្យលោកទៅអាចឲ្យលោករស់បាន20ឆ្នាំតែចំហាយត្រជាក់ដែលនៅក្នុងខ្លួនលោកគឺมันអាចលុបបំបត្តិទាំងស្រុងទេសំណាងល្អដែលមានកងដៃពលឹងចន្ទ្រីអាចទប់ស្កាត់ចំហាយត្រជាក់ជួយឲ្យលោកមានសុខភាពច្រើនឆ្នាំមកនេះល្អដូចដើមលោកគ្រូពេទ្យមកខ្ញុំជាកូនរបស់កូនបើសិនជាលោកវិញតើលោកជារឿងយ៉ាងម៉េចដែរទេដំណាក់ព្រិលអាចមានស្ថានភាពដូចថ្ងៃនេះបានដោយសារតែបងប្អូនទាំងអស់គ្នាខំប្រឹងបងប្អូនទាំងអស់គ្នាគឺសុទ្ធតែធ្លាប់ពលិជីវិតដើម្បីដំណាក់ព្រិលយើងសងគុណសម្បត្តិដ៏ធំជ្រងទងសច្ចៈធម៌នេះជាជំនឿចិត្តដែលពួកយើងមិនអាចកែប្រែហើយច្រើនឆ្នាំនេះដំណាក់ព្រិលបាក់ធានលីខ្លាយជាផ្ទះដែលពួកយើងខំប្រឹងទាំងអស់គ្នានឹងមិនអាចកាត់ផ្តាច់បានឡើយក៏ប៉ុន្តែពេលនេះបែរជាមានមនុស្សចង់ប្រើអំណាចនៅក្នុងដៃរបស់ខ្លួនឯងទេតំណែងដឹកចិត្តឯង